សួស្តីអស់លោកអ្នកបងប្អូននិងមិត្តជាទីស្រឡាញ់សូមមេត្តាអញ្ជើញមកស្ដាប់នៅដំណឹងដ៏សំខាន់នេះសូមអញ្ជើញមើលទៅសៀវភៅរូបភាពនេះហើយមេត្តាស្ដាប់ដោយយកចិត្តទុកដាក់កាលណាលោកអ្នកឮសូរសំឡេងសូមមេត្តាបើកទំព័រសៀវភៅរូបភាពមួយទៀតរូបភាពទី1តើអ្វីៗទាំងអស់ជាដំបូងកើតឡើងដោយបែបយ៉ាងណាសូមអានមើលក្នុងលោកុបាទចំពុក1ខ2ទៅ14ចូលពិនិត្យមើលមនុស្សក្នុងរូបភាពនេះគាត់មានឈ្មោះថាអាដាមជាមនុស្សដំបូងបង្អស់ក្នុងពូជមនុស្សដែលរស់នៅលើផែនដីការដើមដំបូងឡើយគ្មានអ្វីសោះនៅលើផែនដីនេះគឺមានតែព្រះមួយអង្គគាត់ទ្រង់ជាព្រះពិតតែមួយព្រះអង្គទ្រង់ជាវិញ្ញាណយើងមើលទ្រង់នឹងភ្នែកមិនឃើញទេទ្រង់មានគ្រប់ព្រះចេស្តាហើយជ្រាបគ្រប់ទាំងកិច្ចការព្រមទាំងគង់នៅគ្រប់ទីកន្លែងផងព្រះអង្គទ្រង់ស្គាល់គ្រប់របស់សពសារពើពីព្រោះគ្រប់របស់ទាំងអស់ទ្រង់បង្កើតមកទ្រង់បានបង្កើតអ្វីទាំងអស់ដែលអ្នកមើលឃើញក្នុងរូបភាពនេះជាដំបូងទ្រង់បានធ្វើឲ្យមានពន្លឺលេចចេញពីភាពងងឹតដែលគ្រប់ដណ្ដប់លើផែនដីបន្ទាប់មកទ្រង់បានធ្វើឲ្យមានប្រឡោះមួយយ៉ាងធំហើយទ្រង់ហៅប្រឡោះនោះថាមេឃប្រឡោះនោះគឺទ្រង់ញែកទឹកចេញពីគ្នាហេតុដូចនេះហើយបានជាយើងសប្តាហ៍ថ្ងៃនេះឃើញមានទឹកនៅលើផែនដីផងនិងទឹកធ្លាក់ចុះមកពីលើមេឃផងទ្រង់បានប្រមូលទឹកនៅលើផែនដីឲ្យបាននៅតែមួយកន្លែងរួចហៅទីនោះថាសមុទ្រដូច្នេះក៏មានដីគោកដុះឡើងទ្រង់បានបង្កើតឲ្យមានទិន្នជាតិដូចជាស្មៅជាដើមដែលមានគ្រប់តាមពូជព្រមទាំងរុក្ខជាតិដែលមានផ្កាផ្លែតាមពូជដុះឡើងទ្រង់បង្កើតឲ្យមានថ្ងៃខែផ្កាយដើម្បីទុកជាទីសម្គាល់រដូវខែឆ្នាំព្រមទាំងសម្រាប់បំភ្លឺផែនដីផងតមកទៀតទ្រង់បានបង្កើតឲ្យមានគ្រប់ទាំងសត្វដែលមានជីវិតរស់ហើយកម្រើកគ្រប់ពូជនៅលើផែនដីចុងក្រោយបង្អស់ព្រះអង្គបានបង្កើតមនុស្សឡើងទ្រង់បានឲ្យគេគ្រប់គ្រងលើហើយមានអំណាចអស់ទាំងអ្វីដែលទ្រង់បានបង្កើតឲ្យមាននៅលើផែនដីសូមអស់លោកអ្នកបងប្អូនជ្រាបទៀតដែលថាក្រៅពីរបស់ទាំងអស់នៅលើផែនដីនៅមានអ្វីលើឋានសួគ៌ទៀតដែលសុទ្ធតែព្រះបានបង្កើតឡើងដោយពួកទេវតាដែលជាវិញ្ញាណបម្រើព្រះជាដំបូងទេវតាទាំងអស់សុទ្ធតែមានចិត្តស្មោះត្រង់ចំពោះព្រះតែក្រោយមកមានទេវតាមួយរូបឈ្មោះឡូស៊ីហ្វាប្រែថាពន្លឺកើតមានគំនិតចង់តាំងខ្លួនជាព្រះក៏មានចិត្តអួតអាងហើយនាំទេវតាជាច្រើនទៀតឲ្យក្បត់នឹងព្រះដែរឡូស៊ីហ្វាក៏ត្រឡប់ទៅជាអារៈហៅថាសាតាំងប្រែថាអ្នកប្រទុះឬគូប្រឆាំងសាតាំងនឹងទេវតាខ្លះដែលតាមវាត្រូវទម្លាក់មកផែនដីគឺជាពួកវិញ្ញាណអាក្រក់ដែលយើងបានឃើញការដឹកនាំឲ្យមនុស្សប្រព្រឹត្តអាក្រក់សពថ្ងៃនេះរូបភាពទី2សេចក្តីត្រូវការផ្សេងរបស់មនុស្សសូមអានមើលក្នុងលោកុបាទចំពុកទី2ពីខ15ទៅខ25ព្រះបានដាក់អាដាមជាមនុស្សដំបូងនៅក្នុងសួនច្បារមួយយ៉ាងល្អមានឈ្មោះថាសួនអេដែនទ្រង់ឲ្យអាដាមថែរក្សាសួននោះមានដើមឈើគ្រប់មុខនៅក្នុងសួនដោយរាប់បញ្ចូលទាំងដើមជីវិតផងដូច្នេះអាដាមមានចំណីអាហារល្អគ្រប់បែបយ៉ាង
អាដាមបានដាក់ឈ្មោះសត្វគ្រប់ទាំងអស់មានសត្វស្លាបសត្វលូនវាសត្វទ្វេបាតចតុបាទជាដើមសត្វទាំងនោះមានញីមានឈ្មោលតាមពូជរបស់វាក្នុងចំណោមសត្វទាំងអស់គ្មានសត្វណាមួយធ្វើឲ្យអាដាមភ័យខ្លាចឬធ្វើឲ្យអន្តរាយឡើយទោះជាយ៉ាងនេះក៏ដោយក៏មិនឃើញមានជំនួយដល់អាដាមសោះព្រះក៏បង្កើតស្រីម្នាក់ឲ្យធ្វើជាជំនួយដល់អាដាមដោយអស់លោកបងប្អូនបានឃើញក្នុងរូបភាពនេះស្រាប់តើព្រះបង្កើតនាងមកដោយបែបយ៉ាងណាគឺទ្រង់ធ្វើឲ្យអាដាមដេកលក់យ៉ាងស៊ប់រួចទ្រង់ក៏ដកយកឆ្អឹងជំនីរបស់គាត់មួយចេញហើយភ្ជិតសាច់ទៅវិញឆ្អឹងជំនីនោះទ្រង់បានជប់ឲ្យកើតជាមនុស្សស្រីម្នាក់ទើបនាំមកឯអាដាមហើយក៏ផ្សំគុំជាប្តីប្រពន្ធរួចទ្រង់ប្រទានពរឲ្យគេទាំងពីរនាក់គ្រាដំបូងបំផុតនោះអាដាមនិងប្រពន្ធគាត់នៅជាអាក្រាតខ្លួនទទេគ្មានចេះអៀនខ្មាស់អ្វីឡើយគេទាំងពីរនាក់និយាយទៅកាន់ព្រះយ៉ាងស្និទ្ធស្នាលដូចជាមិត្តសម្លាញ់ហើយទាំងពីរនាក់មិនដែលស្គាល់ការអាក្រក់សោះគឺស្គាល់តែការល្អប៉ុណ្ណោះក៏គ្មានសេចក្តីទុក្ខព្រួយគ្មានលំបាកវេទនាឬសេចក្តីស្លាប់ឡើយរូបភាពទី3ដើមកំណើតរបស់អំពើបាបក្នុងលោកីសូមអានមើលក្នុងលោកុបាទចំពុក3ខ1ទៅ8អាដាមនិងអេវ៉ាជាប្រពន្ធបានរស់នៅជាមួយគ្នាយ៉ាងសប្បាយរីករាយនៅក្នុងសួនអេដែនដើម្បីព្រះបានប្រទានផ្លែឈើជាច្រើនសឹងតែគ្រប់មុខឲ្យគេបានទទួលទានចិញ្ចឹមជីវិតដោយមិនបាច់ធ្វើការហត់នឿយលើកតែឈើមួយដើមហៅថាដើមដឹងខុសត្រូវគឺទ្រង់ហាមមិនឲ្យគេបេះផ្លែបរិភោគឬប៉ះពាល់ឡើយព្រោះបើបរិភោគទៅនោះនឹងត្រូវស្លាប់ថ្ងៃមួយអរសតាំងជាមេនៃពួកទេវតាអាក្រក់ដែលព្រះទ្រង់បានបណ្ដេញចេញពីឋានសួគ៌ក៏បានមកលបងនាងអេវ៉ាមិនអោយនាងស្ដាប់បង្គាប់ព្រះត្បិតវាជាសត្រូវរបស់ព្រះហើយក៏ជាសត្រូវដល់មនុស្សដែលធ្វើជាមិត្តសម្លាញ់នឹងព្រះដែរសតាំងបានចូលមកជួបនឹងនាងក្នុងភាពជាសត្វពស់និយាយថាតើព្រះបានមានបន្ទូលហាមមិនអោយអ្នកបរិភោគផ្លែឈើមួយនៅកណ្ដាលសួននេះមែនឬនាងឆ្លើយថាចាស់ព្រះបានហាមមែនផ្លែដឹងខុសត្រូវនោះបើបរិភោគទៅក្រែងស្លាប់សាតាំងឆ្លើយថានាងមិនពិតជាស្លាប់ទេរួចវាប្រាប់ឲ្យនាងមើលទៅផ្លែនោះប្រាប់ទៀតថាកាលណាអ្នកបរិភោគអ្នកនឹងបានដូចជាព្រះព្រមទាំងដឹងខុសត្រូវផងនាងអេវ៉ាបានស្ដាប់តាមពាក្យលួងលោមបញ្ឆោតរបស់សាតាំងក៏ធ្វើតាមតំណើមចិត្តខ្លួនចង់អួតអាងបានជាលែងស្គាល់តាមព្រះទៀតទើបហ៊ានបេះផ្លែឈើដែលព្រះហាមឃាត់យកមកបរិភោគព្រមទាំងចែកឲ្យប្តីផងក្រោយដែលបានបរិភោគហើយនោះទាំងពីរនាក់ក៏ដឹងថាខ្លួនបានធ្វើខុសរំលងនឹងបញ្ញត្តិព្រះគឺធ្វើបាបនឹងព្រះអង្គគេទាំងពីរនាក់កើតមានការអៀនខ្មាស់ដោយព្រោះដឹងខ្លួនថាខ្លួននៅជាអាក្រាតឥតមានសម្លៀកបំពាក់ដល់ម្លេះបានជានាំគ្នារត់គេចពួនដើម្បីមិនអោយព្រះឃើញនេះជាបាបដែលកើតឡើងដំបូងបំផុតនៅលើផែនដីនេះរូបភាពទី4លទ្ធផលដែលបានមកពីអំពើបាបសូមអានមើលក្នុងលោកុបាទចំពុកទី3ខ14ទៅខ24ក្នុងរូបភាពនេះយើងឃើញមានសេចក្តីអាក្រក់ជាច្រើន
ជាលទ្ធផលដែលកើតឡើងក្រោយពីអាដាមនិងប្រពន្ធគាត់មិនបានស្ដាប់បង្គាប់ព្រះគឺគេត្រូវស្លាប់ដូចជាព្រះបានមានបន្ទូលក្នុងបញ្ញត្តិហាមែនគឺថាទី1គឺស្លាប់ខាងព្រលឹងវិញ្ញាណដោយព្រោះគេបានដាច់ការប្រកបជាមួយនឹងព្រះត្បិតមិនមែនជាព្រះទៀតទេដែលគ្រប់គ្រងលើជីវិតគេតែគឺជាអរិយសាតាំងនឹងបាបវិញទី2គឺស្លាប់ខាងរូបសាច់ដោយព្រោះព្រះបណ្ដេញឲ្យគេចេញឆ្ងាយពីដើមឈើជីវិតលែងបានបរិភោគទៀតអាដាមនិងនាងអេវ៉ាត្រឡប់ទៅជាមនុស្សមានបាបដោយព្រោះតែមិនបានស្ដាប់បង្គាប់ព្រះហើយក៏បណ្ដាលឲ្យកូនចៅដែលកើតតមកទៀតត្រូវជាប់និស្ស័យបាបទាំងអស់គ្នាបានជាគ្រប់គ្នាចេះធ្វើបាបដោយមិនបាច់រៀនស្ត្រីត្រូវមានទុក្ខព្រួយជាច្រើននៅពេលមានផ្ទៃពោះក៏នឹងបង្កើតកូនដោយឈឺចាប់ព្រោះអំពើបាបដែលគេបានប្រព្រឹត្តសត្វពស់ត្រូវទទួលបណ្ដាសារបស់ព្រះត្រូវឲ្យលូនតែនឹងពស់ហើយអកធូលីដីរហូតអស់មួយជីវិតដីត្រូវបណ្ដាសាដោយសារអាដាមក៏ដុះជាបន្លានិងអញ្ចាញឡើងពីដើមអាដាមនិងប្រពន្ធគាត់ត្រូវរស់នៅដោយមិនបាច់នឿយហត់តែដោយសារតែបាបនោះត្រូវតែកាប់កោះដីរកស៊ីដោយហត់នឿយអស់មួយជីវិតដរាបដល់ស្លាប់ទៅជាដីវិញពីព្រោះព្រះបានបង្កើតគេពីធូលីដីមកទោះជាបាបបានបំផ្លាញឲ្យខូចមនុស្សដែលជាស្នាព្រះហស្ថទ្រង់យ៉ាងនឹងក៏ដោយក៏ទ្រង់នៅតែស្រឡាញ់ពូជមនុស្សដែលទ្រង់បានបង្កើតមកណាស់ទ្រង់បានសន្យានឹងមនុស្សដំបូងថានៅពេលក្រោយទ្រង់នឹងចាត់អ្នកបម្រើបរិសុទ្ធរបស់ទ្រង់គឺព្រះអង្គសង្គ្រោះឲ្យមកសង្គ្រោះមនុស្សលោកឲ្យរួចពីបាបនិងទោសនៃអំពើបាបរូបភាពទី5ណូអេជាមនុស្សសុចរិតសូមអានមើលក្នុងលោកុបាទជំពូក6ខ1ទៅ22ពូជរបស់អាដាមនិងអេវ៉ាបានកើតច្រើនឡើងពាសពេញលើផែនដីតែមនុស្សទាំងនោះបានរស់នៅតាមផ្លូវអាក្រក់ដែលមានអរិយសតាំងជាអ្នកដឹកនាំព្រះទ្រង់ទួតឃើញថាការអាក្រក់របស់មនុស្សបានច្រើនឡើងយ៉ាងច្រើននៅលើផែនដីហើយអស់ទាំងគំនិតនៅក្នុងចិត្តគេសុទ្ធតែអាក្រក់យ៉ាងខ្លាំងនោះទ្រង់ក៏ស្ដាយដោយព្រោះទ្រង់បង្កើតមនុស្សមកនៅលើផែនដីនេះហើយទ្រង់ក៏មានព្រះហឫទ័យព្រួយព្រះទ្រង់មានបន្ទូលថាអញនឹងលុបមនុស្សដែលអញបានបង្កើតមកឲ្យបាត់សូន្យពីផែនដីចេញចាប់តាំងពីមនុស្សរហូតដល់សត្វជើង4សត្វលូនវានិងសត្វហាលើអាកាសផងប៉ុន្តែអស់លោកអ្នកបងប្អូននៅគ្រានោះមានមនុស្សម្នាក់ឈ្មោះណូអេជាអ្នកដែលរស់នៅគប់ដល់ព្រះហឫទ័យព្រះទ្រង់រាប់គាត់ថាជាមនុស្សសុចរិតព្រះបានមានបន្ទូលប្រាប់លោកណូអេថាចូលឯងសងទូកមួយយ៉ាងធំអញនឹងប្រាប់របៀបដែលឯងត្រូវធ្វើត្បិតអញនឹងបំផ្លាញមនុស្សហើយនឹងសត្វឲ្យអស់ពីផែនដីចេញដោយទឹកជំនន់ចូលឯងនាំប្រពន្ធកូននិងកូនប្រសារឯងទាំង3នាក់ព្រមទាំងសត្វមួយគូមានឈ្មោលមានញីគ្រប់ពូជចូលក្នុងទូកកាលណាសងរួចហើយចូលឯងយកចំណីអាហារគ្រប់មុខសម្រាប់គ្រួសារឯងនិងសម្រាប់សត្វផងលោកណូអេបានធ្វើតាមដូចជាព្រះទ្រង់បានបង្គាប់មកដោយព្រោះតែលោកជឿថាទ្រង់មុខជានឹងធ្វើឲ្យមានទឹកជំនន់មែនរូបភាពទី6ពេលទឹកជន់ក៏មកដល់សូមអានមើលក្នុងលោកុបាទចំពុកទី7ពីខ1ទៅខ24អស់លោកអ្នកបងប្អូនអើយព្រះតែងតែរក្សាពាក្យ
ដែលទ្រង់បានសន្យា គឺទ្រង់តែងតែធ្វើអ្វីៗដែលទ្រង់បានប្រាប់គេរួចហើយថានឹងធ្វើទ្រង់មិនដែលបំភ្លេចចោលទេនៅពេលធ្វើទូករួចហើយលោកណូអេប្រពន្ធគាត់កូនរបស់គាត់និងកូនប្រសារទាំង3ព្រមទាំងសត្វគ្រប់មុខតាមពូជមានញីមានឈ្មោលក៏បានចូលក្នុងទូកមួយគូតាមបង្គាប់របស់ព្រះរួចហើយទ្រង់ក៏បិទទ្វារទូកជិត7ថ្ងៃក្រោយមកភ្លៀងក៏ចាប់ផ្ដើមធ្លាក់ចុះហើយចេះតែភ្លៀងឥតឈប់រហូតអស់ពេល40ថ្ងៃ40យប់នៅថ្ងៃនោះព្រះអង្គបានបើកទ្វារទំនប់ទឹកនៅលើមេឃនិងនៅផែនដីហើយទឹកជំនន់ឡើងគ្របលើផែនដីទាំងដុំមូលដរាបដល់លិចភ្នំដែលខ្ពស់ជាងគេ15ហត្ថទៀតអស់ទាំងសត្វនិងមនុស្សនៅលើផែនដីត្រូវស្លាប់ទាំងអស់លើកលែងតែមនុស្សនិងសត្វណាដែលនៅក្នុងទូករបស់ណូអេប៉ុណ្ណោះអស់លោកអ្នកបងប្អូនអើយមនុស្សលោកសពថ្ងៃនេះនៅតែមិនព្រមប្រែចិត្តជឿព្រះបន្ទូលព្រះអង្គដែលទ្រង់បានសន្យាថានៅជាន់ក្រោយនេះទ្រង់នឹងធ្វើទោសលោកីដោយភ្លើងនិងស្ពាន់ធម៌វិញគេខំប្រឹងបន្តការរស់នៅក្នុងអំពើបាបតទៅទៀតមិនព្រមភ្ញាក់ខ្លួនគេចចេញពីភាពជាបាវបម្រើរបស់បាបនិងអរិយសាតាំងសោះឡើយព្រះបានប្រាប់យើងនៅក្នុងព្រះគម្ពីររបស់ទ្រង់ថាទ្រង់ជំនុំជម្រះមនុស្សលោកដែលស្រឡាញ់តែការអាក្រក់ដោយបោះគេទៅក្នុងបឹងភ្លើងនិងស្ពាន់ធម៌ឲ្យត្រូវរងវេទនាអស់កលជានិច្ចតែផ្ទុយទៅវិញទ្រង់បានរៀបចំផ្លូវមួយសម្រាប់អស់អ្នកដែលជឿដល់ទ្រង់ហើយស្ដាប់បង្គាប់ទ្រង់ដើម្បីឲ្យគេបានសង្គ្រោះរួចពីសេចក្តីជំនុំជម្រះនោះដូចជាគ្រួសារលោកណូអេដែរព្រះយេស៊ូវទ្រង់ជាផ្លូវដែលព្រះបានរៀបចំសម្រាប់សង្គ្រោះអស់អ្នកណាដែលព្រមប្រែចិត្តចេញពីអំពើបាបហើយជឿតាមទ្រង់ក្នុងជំនាន់នោះរលកនៃការជំនុំជម្រះដែលបោកមកប៉ះតែលើព្រះយេស៊ូវទេប្រៀបដូចជារលកទឹកជំនន់ដែលបោកប៉ះតែទូកលោកណូអេយ៉ាងនោះដែររូបភាពទី7ឥន្ទនូជាសញ្ញារំលឹកពីព្រះបន្ទូលសន្យាសូមអានមើលក្នុងលោកុបាទ8ខ13ទៅ22លោកណូអេនិងគ្រួសារព្រមទាំងសត្វបាននៅក្នុងទូកអស់រយៈពេលជាង1ឆ្នាំដោយសារទឹកជន់ក្រោយពេលដែលបានភ្លៀងរៀងហើយនោះទឹកបានត្រឹងនៅអស់ពេលយ៉ាងយូរទើបស្រកទៅរួចដីក៏ចាប់ផ្ដើមស្ងួតឡើងព្រះបានបង្គាប់ឲ្យលោកណូអេនាំគ្រួសារនិងសត្វទាំងអស់ចេញពីក្នុងទូកពេលចេញពីទូកហើយលោកក៏បានសាងអាសនៈមួយដើម្បីថ្វាយញ៉ាញ់បូជាដល់ព្រះមានបន្ទូលទៅកាន់លោកណូអេថាកាលណាឃើញឥន្ទនូនៅលើមេឃចូលឯងនឹកចាំពីពាក្យសន្យារបស់ឯងថាផែនដីនឹងគ្មានការបំផ្លាញដោយទឹកចំនួនដូចនេះទៀតឡើយអស់លោកអ្នកបងប្អូនអើយកាលណាឃើញឥន្ទនូនៅផ្ទៃមេឃចូលនឹកចាំថាព្រះបន្ទូលនៃព្រះសុទ្ធតែពិតត្រង់ទាំងអស់នៅចំនួនដើមព្រះបានជំនុំជម្រះលោកីដោយទឹកចំនួនតែនៅគ្រាជាន់ក្រោយទាំងអស់នេះដោយសារអំពើបាបរបស់មនុស្សលោកនោះព្រះនឹងជំនុំជម្រះលោកីដោយភ្លើងនិងស្ពាន់ធម៌វិញប៉ុន្តែព្រះបានរៀបចំផ្លូវសង្គ្រោះសម្រាប់អស់អ្នកដែលព្រមបែរចេញពីអំពើបាបហើយវិលមករកព្រះវិញគឺតាមរយៈព្រះយេស៊ូវដូច្នេះចូលអស់លោកអ្នកបងប្អូនប្រញាប់មកឯព្រះយេស៊ូវជាព្រះសង្គ្រោះហើយពឹងជ្រកក្នុងទ្រង់ចុះនោះលោកអ្នកបងប្អូននឹងបានសង្គ្រោះ
ជាពិត រូបភាពទី8ពូជរបស់លោកណូអេសូមអានមើលក្នុងលោកកបាត់ចំពោះទី11ពីខ1ទៅខ9កូនប្រុសទាំង3នាក់របស់លោកណូអេគឺសព្ទ1 ហាម1និងយ៉ាផែត1អ្នកទាំង3នាក់នេះគឺជាពូជដែលបង្កើតតមករហូតដល់យើងសពថ្ងៃនេះកូនរបស់លោកណូអេទាំង3សុទ្ធតែមានប្រពន្ធរៀងៗខ្លួនហើយគេបានបង្កើតកូនពុនជាចៅយ៉ាងច្រើនមូលផ្ដុំគ្នានៅតែមួយកន្លែងនិងនិយាយភាសាតែមួយគត់គេមិនព្រមចេញទៅនៅពាសពេញផែនដីតាមបង្គាប់ព្រះសោះគេបែរជានាំគ្នាធ្វើឥដ្ឋដុតឲ្យឆ្អិនរឹងដូចថ្មហើយយកជ័រដីធ្វើជាបាយអសម្រាប់សង់ទីក្រុងមួយនិងពណ៌មួយឲ្យខ្ពស់ដល់មេឃដើម្បីឲ្យបានកេរ្តិ៍ឈ្មោះទៅវិញគេធ្វើដូច្នោះព្រោះគេចង់ឲ្យមានគោលចរិតដើម្បីកុំឲ្យបែកគ្នាទៅនៅពាសពេញលើផែនដីហើយដាច់ឆ្ងាយពីគ្នាទៅព្រះបានទតឃើញទីក្រុងនិងប៉មដែលគេកំពុងតែសង់ហើយក៏ទតឃើញការមិនស្ដាប់បង្គាប់និងអំនួតរបស់គេដែរទ្រង់មានបន្ទូលថាឥឡូវគេនិយាយភាសាតែមួយហើយរួមគ្នាតែមួយតែមានអ្វីអាចខាត់បំណងចិត្តដែលគេមិនស្ដាប់បង្គាប់អញបានអញនឹងបំភាន់ភាសាគេកុំឲ្យស្ដាប់គ្នាបានដូច្នេះចាប់ពីត្រឹមគេស្ដាប់ភាសាគ្នាមិនបានមកគេក៏លែងនាំគ្នាសង់ប៉មនិងទីក្រុងនោះទៀតហើយបែកគ្នាខ្ចាត់ខ្ចាយទៅនៅគ្រប់កន្លែងពាសពេញលើផែនដីយើងសង្កេតឃើញថាគឺដោយសារការមិនស្ដាប់បង្គាប់ព្រះនេះហើយបានជាមនុស្សលោកមានភាសាច្រើនការមិនស្ដាប់បង្គាប់ព្រះជាអំពើបាប រូបភាពទី9យោបជាមនុស្សសុចរិតសូមអានមើលក្នុងយោបចំពុក1ខ1ទៅ12ក្នុងរូបភាពនេះយើងឃើញមនុស្សម្នាក់ឈ្មោះញោបគាត់កំពុងតែថ្វាយញ៉ាញ់បូជាដល់ព្រះគាត់ជាមនុស្សសុចរិតទៀងត្រង់ហើយគ្រប់លក្ខណៈដែលគោរពកោតខ្លាចព្រះក៏ជៀសចេញពីសេចក្តីអាក្រក់ផងលោកញោបនិងប្រពន្ធគាត់បង្កើតបានកូនប្រុស7និងកូនស្រី3លោកតែងតែថ្វាយតង្វាយដុតដល់ព្រះតាមចំនួនកូនទាំងប្រមាណរបស់លោកដោយនឹកថាក្រែងកូនណាមួយបានធ្វើបាបហើយមានចិត្តលះចោលព្រះយ៉ាងណាគឺគាត់សុំឲ្យព្រះអត់ទោសដល់កូនទាំងប្រមាណក្រែងគេបានធ្វើបាបនឹងព្រះទ្រង់សពព្រះハរតីនឹងញោបណាស់ទ្រង់បានចម្រើនទ្រព្យសម្បត្តិឲ្យលោកញោបយ៉ាងច្រើនគឺលោកបានមានជាម7,000ពោត3,000គោ5,000នឹមលាយី500ក៏មានបាវបំរើយ៉ាងសន្ធឹកមានការមួយថ្ងៃពួកទេវតាទាំងបាត់ឡាយបានចូលទៅគាល់ព្រះហើយអរៈសតាំងក៏នៅក្នុងចំណោមនោះដែរព្រះបានសួរសតាំងថាឯងបានសង្កេតឃើញញោបជាអ្នកបំរើអញឬទេត្បិតគ្មាននរណាមួយនៅលើផែនដីឲ្យបានដូចជាគាត់ឡើយគាត់ជាមនុស្សគ្មានទោសហើយទៀងត្រង់ក៏កោតខ្លាចដល់ព្រះព្រមទាំងជៀសចេញពីការអាក្រក់ផងអស់លោកអ្នកបងប្អូនព្រះទ្រង់ជ្រាបគ្រប់ទាំងចិត្តគំនិតទាំងពាក្យសម្ដីនិងការដែលមនុស្សធ្វើគឺគ្មានអ្វីកំបាំងព្រះនេត្រទ្រង់ឡើយប៉ុន្តែសតាំងមិនជឿថាលោកញោបជឿព្រះដោយព្រោះតែព្រះលោកបានឲ្យសម្បត្តិអ្វីទាំងអស់ដល់គាត់ប៉ុណ្ណោះដូច្នេះព្រះបើកឲ្យសតាំងលបួងលោមើលពីការស្មោះត្រង់រ
របស់លោកញោបចំពោះព្រះ រូបភាពទី10នៅពេលមានវិបត្តិយ៉ាងខ្លាំងសូមអានមើលក្នុងយោបចំពុកទី1ខ13ទៅខ22រូបភាពនេះបង្ហាញជូនអស់លោកអ្នកបងប្អូនឲ្យឃើញដល់ថ្ងៃមួយដែលលោកយោបមានទុក្ខព្រួយយ៉ាងខ្លាំងនៅថ្ងៃនោះអ្នកបម្រើគាត់4នាក់បានមកជួបគាត់ជាបន្តបន្ទាប់ប្រាប់ដំណឹងអាក្រក់ដល់គាត់រៀងខ្លួនដែលចាប់ផ្ដើមពីអ្នកទី1ថាខ្មាំងសត្រូវរបស់លោកគឺសាសសេបាបានមកកាប់សម្លាប់បាវបម្រើរបស់លោកហើយប្លន់យកគោនិងសត្វលារបស់លោកអស់រលីងកាលនិយាយមិនទាន់ចប់នៅឡើយមានម្នាក់ទៀតមកប្រាប់គាត់ថារន្ទះបាញ់បានបាញ់អ្នកកង្វាលនិងជាមរបស់លោកស្លាប់អស់ហើយនៅសល់តែខ្ញុំម្នាក់រត់មកប្រាប់លោកកាលអ្នកនោះកំពុងតែនិយាយនៅឡើយមានម្នាក់ទៀតមកជម្រាបលោកថាពួកសាសខាល់ដេបានចែកគ្នាជា3កងលោកចូលមកប្លន់ពង្រត់យកសត្វអូតទាំងប៉ុន្មានទៅអស់ព្រមទាំងសម្លាប់ពួកបាវព្រាវរបស់លោកដោយដាវផងសល់តែខ្ញុំម្នាក់គត់ដែលរត់មកជម្រាបលោកគ្រាន់តែអ្នកនោះនិយាយចំអ្នកទី4ក៏មកដល់មានដំណឹងអាក្រក់ជាងគេជម្រាបលោកថាកូនរបស់លោកទាំងប៉ុន្មានបានស្លាប់អស់ហើយដោយសារខ្យល់ព្យុះបក់មកប៉ះផ្ទះឲ្យរលំកិនស្លាប់ទាំងអស់គ្នាក្នុងពេលដែលគេកំពុងតែជប់លៀងពេលនោះយោបក៏បានហែកអាវខ្លួនកោសក់រួចផ្ដួលខ្លួនក្រាបដល់ដីថ្វាយបង្គំព្រះដោយពាក្យថាទូលបង្គំបានចេញពីផ្ទៃម្ដាយមកទទេហើយនឹងត្រឡប់ទៅវិញក៏ទទេដែររបស់ទាំងនោះទ្រង់បានប្រទានមកទូលបង្គំហើយឥឡូវនេះទ្រង់ដកយកទៅវិញសូមឲ្យព្រះនាមទ្រង់បានដំកើងឡើងគ្រប់ទាំងហេតុការណ៍ដែលបានកើតមកនេះយោបមិនបានធ្វើបាបដោយប្រមាថព្រះឡើយគាត់នៅតែលើកដំកើងព្រះដដែល រូបភាពទី11ញោបទទួលទុក្ខលំបាកសូមអានមើលក្នុងញោបចំពុក2ខ1និងចំពុក41ខ34សតាំងនៅតែឃើញញោបលើកតម្កើងព្រះដដែលទៅវានិយាយទៅកាន់ទ្រង់ថាបើព្រះអង្គការគ្រាន់តែធ្វើឲ្យឈឺចាប់ដល់រូបកាយរបស់ញោបនោះគាត់មុខជាប្រមាថដល់ទ្រង់ជាមិនខានព្រះបានអនុញ្ញាតឲ្យសាតាំងលបួងលោញោបម្ដងទៀតសាតាំងបានធ្វើឲ្យលោកញោបកើតមានដំបៅយ៉ាងអាក្រក់ចាប់តាំងពីបាតជើងបាតដៃរហូតដល់ក្រញ៉ាវក្បាលលោកញោបយកអំបែងឆ្នាំងសម្រាប់កោះខ្លួនក៏ទៅអង្គុយក្នុងផេះឯប្រពន្ធលោកញោបមកនិយាយផ្ចាញ់ផ្ចាលឲ្យលោកថាតើអ្នកនៅតែរក្សាលក្ខណៈស្មោះត្រង់របស់ខ្លួនចំពោះព្រះដល់កាលណាទៀតចូលពោលពាក្យប្រមាថដល់ព្រះហើយស្លាប់ចោះតែយោបឆ្លើយថាឯងនិយាយដូចជាស្រីឆោតល្ងងទេតែយើងចង់ទទួលសុទ្ធតែសេចក្តីល្អមកពីព្រះឬទេអីចោះចំណែកខាងសេចក្តីអាក្រក់វិញមិនគួរឲ្យទទួលទេឬញោបមិនបានធ្វើឲ្យខ្លួនសៅម៉ងដោយបបោមមាត់ទេមានមិត្តសម្លាញ់ញោប3នាក់បានមកជួបនឹងគាត់ហើយនិយាយគ្នាជាច្រើនលើកអស់ពេលជាច្រើនថ្ងៃក្នុងគោលបំណងស្រាវជ្រាវរាវរកថាតើញោបមានកំហុសអីនៅចំពោះព្រះបានជាទ្រង់ធ្វើទោសគាត់ឲ្យគាត់ត្រូវរងទុក្ខវេទនាយ៉ាងនេះមានមួយថ្ងៃព្រះបានមានបន្ទូលចេញពីក្នុងខ្យល់ថាចូលថ្វាយដង្វាយដុតសម្រាប់ខ្លួនទៅនេះញោបជាអ្នកបម្រើអញនឹងអធិដ្ឋានឲ្យឯងរាល់គ្នាត្បិតអញនឹងទទួលវា
ក្រែងអញប្រព្រឹត្តនឹងឯងរាល់គ្នាតាមអំពើចំគួតរបស់ឯងពីព្រោះឯងរាល់គ្នាមិនបាននិយាយសេចក្តីដែលត្រឹមត្រូវពីអញដូចជាញោបជាអ្នកបម្រើអញទេព្រះសពព្រះហឫទ័យនឹងញោបជាខ្លាំងប្រកបមានការស្មោះត្រង់ចំពោះព្រះរូបភាពទី12យោបត្រឡប់ទៅជាមានភាពដូចដើមវិញសូមអានមើលក្នុងយោប42 1ទៅ17នៅក្នុងរូបភាពនេះយើងឃើញលោកយោបបានជាស្អាតពីការកើតដំបៅគឺសាច់បានជាស្អាតជាងពីដើមទៅទៀតខ្ញុំនឹងប្រាប់អស់លោកអ្នកបងប្អូនថាហេតុការណ៍នោះបានកើតមកជាយ៉ាងណាកាលពីដើមដំបូងលោកយោបបានឮត្រឹមតែត្រចៀកទេតែឥឡូវនេះភ្នែកគាត់បានឃើញការរបស់ទ្រង់ជាក់វិញហើយគាត់ក៏ចាប់ផ្ដើមយល់ច្បាស់ថាព្រះទ្រង់ធំអស្ចារ្យណាស់គាត់មានការខ្មាស់អៀនចំពោះការដែលគាត់ចេះតែតវ៉ាចំពោះទ្រង់បានជាគាត់ខ្ពើមដល់ខ្លួនគាត់វិញហើយក៏បែរចិត្តដោយក្រាបនៅធូលីនឹងផេះផងបន្ទាប់មកលោកបានអធិដ្ឋានទៅព្រះឲ្យមិត្តសម្លាញ់លោកទៀតត្បិតគេមិនទាន់យល់សេចក្តីពិតអំពីព្រះដូចពីមុនដែរកាលលោកយោបបានអធិដ្ឋានឲ្យមិត្តសម្លាញ់គាត់រួចហើយនោះព្រះលោកក៏ប្រោសឲ្យលោកបានរួចពីចំណងគឺបានជាដំបៅអស់មានសាច់ស្អាតបាទវិញហើយព្រះបានប្រទានពរឲ្យលោកមានទ្រព្យសម្បត្តិច្រើនលើសពីមុនមួយជាពីរដងគ្រានោះពួកបងប្អូនប្រុសស្រីរបស់លោកគឺមនុស្សទាំងប៉ុន្មានដែលលោកធ្លាប់ស្គាល់ពីដើមគេក៏មកសួរលោកព្រមទាំងនាំយកអំណោយផ្សេងរាល់ខ្លួនមកជូនលោកផងគេក៏បរិភោគជាមួយនឹងលោកនៅពេលនោះដែរព្រះបានប្រទានពរឲ្យលោកយោបមានកូនប្រុស7និងស្រី3ទៀតចំណែកខាងកូនស្រីរបស់លោកសុទ្ធតែមានរូបឆោមឆើតពិសីល្អផ្ដាច់ក្មេងស្រីក្នុងស្រុកនោះក្រោយពីនោះមកយោបរស់នៅបាន140ឆ្នាំទៀតលោកក៏ឃើញកូនចៅរបស់លោកដល់ទៅ4ដំណរយោបរស់នៅដោយមានអាយុយឺនយូរហើយស្កប់ស្កល់នឹងជីវិតផងរួចទៅគាត់លាលោកីយ៍នេះទៅនៅជាមួយនឹងព្រះអស់លោកអ្នកបងប្អូនហើយព្រះចង់ឲ្យយើងមានការអត់ធ្មត់សង្កត់ចិត្តចេះស៊ូទ្រាំកាលណាមានការរងទុក្ខវេទនាហើយទ្រង់ក៏ដឹងពីហេតុដែលយើងត្រូវរងទុក្ខនៅជីវិតនេះដែរព្រះទ្រង់គ្រប់គ្រងលើទាំងអស់ទាំងនៅឋានសួគ៌និងទាំងនៅផែនដីចូលនឹកចាំថាព្រះទ្រង់ស្រឡាញ់យើងណាស់ទ្រង់ចង់ឲ្យអ្នកណាដែលលើកដំកើងទ្រង់ឲ្យបាននៅតែស្មោះត្រង់នឹងទោះបីជាត្រូវរងទុក្ខយ៉ាងណាពីព្រោះព្រះលោកបានថែរក្សាអ្នកជានិច្ចរូបភាពទី13អេរ៉ាមស្ដាប់បង្គាប់ព្រះសូមអានមើលក្នុងលោកុបាទចំពុក12 13និងខ4មនុស្សទាំង3នាក់ក្នុងរូបភាពនេះគឺជាអ្នកដែលធ្វើដំណើរយ៉ាងឆ្ងាយគេបានចាក់ចេញពីស្រុកកំណើតនិងញាតិសន្តានរបស់គេតាមបង្គាប់របស់ព្រះទៅកាន់ស្រុកមួយឆ្ងាយដែលគេមិនដែលស្គាល់សោះដោយរងចាំតែព្រះទ្រង់បង្ហាញប្រាប់តែប៉ុណ្ណោះអ្នកទាំងនេះគឺអេរ៉ាមប្រពន្ធនិងក្មួយលោកព្រះទ្រង់បានសន្យានឹងអេរ៉ាមថាដោយបន្ទូលថាអញនឹងចម្រើនពូជរបស់ឯងឲ្យคล้ายទៅជាជាតិសាសន៍នៃនគរមួយយ៉ាងធំទាំងលើកឈ្មោះឯងជាធំផងហើយគ្រប់ទាំងគ្រួសារនៅលើផែនដីនឹងបានពរដោយសារឯងលោកអេរ៉ាមបានជឿព្រះក៏នាំយកប្រពន្ធលោកឈ្មោះសារ៉ាយនិងលុតជាក្មួយព្រមទាំងទ្រព្យសម្បត្តិនិងបាវព្រាវលោកចាក់ចេញពីស្រុកកំណើតដើម្បីទៅតាមព្រះគេបានធ្វើដំណើរតាមផ្លូវអស់ពេលជាយូរថ្ងៃទៅមកដល់ស្រុកមួយឈ្មោះកាណានពេលនោះព្រះក៏លេចមកឲ្យលោកអេរ៉ាមម្ដងទៀតប្រាប់ថា
អញនឹងឲ្យស្រុកនេះដល់ឯងបន្ទាប់មកលោកអេរ៉ាមក៏សាងអាសនៈមួយដើម្បីថ្វាយដង្វាយដុតដល់ព្រះរបស់លោកអស់លោកអ្នកបងប្អូនអើយពេលលោកអេរ៉ាមធ្វើដូច្នេះមិនមែនជាការងាយស្រួលទេគឺដោយសារតែលោកបានស្ដាប់បង្គាប់ព្រះបានជាលោកសុខចិត្តចាក់ចោលស្រុកកំណើតនិងញាតសន្តានទៅកាន់ស្រុកមួយដែលមិនដែលធ្លាប់ស្គាល់ហើយមិនដឹងថាជានៅទីណាផងឥឡូវនេះព្រះកំពុងតែហៅអស់លោកអ្នកបងប្អូនឲ្យចាក់ចេញពីអំពើបាបនិងការអាក្រក់កំពុងគ្រប់គ្រងដឹកនាំបងប្អូនឲ្យទៅកាន់ជីវិតមួយដែលអជាងដែលភ្នែកមិនដែលបានឃើញត្រជាក់មិនដែលបានឮហើយចិត្តមិនដែលនឹកដល់យ៉ាងដូច្នោះដែរទ្រង់សន្យាថានឹងប្រទានជីវិតអស់កាលដល់អស់លោកអ្នកបងប្អូនដែលជឿទ្រង់គឺជាជីវិតដ៏មិនចេះផុតរលត់ដែលព្រះគង់នៅអស់លោកអ្នកបងប្អូនអើយតើសម្រេចចិត្តយ៉ាងណាមើលលោកអេប្រាំគាត់បានជឿព្រះហើយបានស្ដាប់បង្គាប់ព្រះនោះគាត់ក៏បានព្រះពរពីព្រះជាពិតរូបភាពទី14ការជ្រើសរើសរបស់លោកលុតសូមអានមើលក្នុងលោកុបាទជំពូក13ខ15ទៅ18ព្រះបានចម្រើនទ្រព្យសម្បត្តិឲ្យលោកអាប់រ៉ាមរហូតទាល់តែលោកคล้ายទៅជាអ្នកមានយ៉ាងធំមានទាំងវង្សស័ក្តិទាំងមាសប្រាក់ឯលុតក្មួយរបស់លោកក៏คล้ายទៅជាអ្នកមានដោយសារវង្សស័ក្តិដែរដោយសារលោកអាប់រ៉ាមនិងលុតមានវង្សស័ក្តិច្រើនពេកបានជាខ្វះវាលស្មៅឲ្យសត្វស៊ីដូច្នេះលោកអាប់រ៉ាមក៏និយាយនឹងលុតថាដើម្បីកុំឲ្យអញនឹងឯងឬអ្នកកងវិលរបស់ឯងនិងអ្នកកងវិលរបស់អញមានការទាស់តែងគ្នាត្បិតយើងជាបងប្អូននឹងគ្នាឥឡូវនេះចូលឯងរើសយកដីត្រង់ណាដែលឯងពេញចិត្តចុះបើឯងរើសយកខាងឆ្វេងនោះអញយកខាងស្ដាំតែបើឯងយកខាងស្ដាំអញត្រូវយកខាងឆ្វេងវិញលុតបានងើបមើលទៅឃើញវាលទន្លេយ៉ូដានទាំងអស់ថាជាស្រុកមានទឹកស្រួលល្អនៅគ្រប់ទីកន្លែងដូច្នេះលុតក៏សម្រេចចិត្តរើសយកវាលនោះដែលមានដីមានជីជាតិនៅក្បែរក្រុងសូដូមឯមនុស្សដែលរស់នៅក្រុងសូដូមនោះសុទ្ធសឹងជាអ្នកប្រព្រឹត្តតែការអាក្រក់ហើយធ្វើបាបទោសនឹងព្រះលុតក៏រើត្រសាលដែលជាទីសម្ចតរបស់គាត់ទៅឯទីវាលក្នុងដីដែលគាត់បានជ្រើសរើសហើយនាំវងសត្វខ្លួនទៅផងហើយលោកអាប់រ៉ាមក៏នៅឯកាណានជាដីដែលព្រះបានសន្យាថានឹងឲ្យដល់គាត់វិញរួចមកព្រះក៏លេចមកអាប់រ៉ាមឃើញម្ដងទៀតដោយមានបន្ទូលប្រាប់គាត់ថាចូលឯងងើបភ្នែកឡើងមើលពីទីនេះទៅខាងកើតខាងលិចខាងជើងនិងខាងត្បូងត្បិតស្រុកដែលឯងមើលឃើញទាំងប៉ុន្មាននោះអញនឹងឲ្យដល់ឯងព្រមទាំងពូជឯងផងអស់លោកអ្នកបងប្អូនហើយមនុស្សភាគច្រើនប្រហែលជាខំប្រឹងធ្វើយ៉ាងណាឲ្យជីវិតនេះបានប្រសើរបំផុតប៉ុន្តែគួរឲ្យយើងទុកដាក់ការនេះឲ្យព្រះរៀបចំហើយនឹងថែរក្សាយើងវិញឲ្យដូចជាលោកអាប់រ៉ាមយ៉ាងនោះដែររូបភាពទី15អេប្រាំរំដោះលុតសូមអានមើលក្នុងលោកុបាទជំពូក15ខ1ទៅ24នៅក្នុងស្រុកដែលលុតរស់នៅក្នុងពេលមួយនោះក៏កើតមានចម្បាំងចំណែកលុតនឹងប្រពន្ធគាត់ហើយនឹងអ្នកស្រុកក្រុងសូដមខ្លះត្រូវគេចាប់ទៅហើយទុកជាឆ្លើយអេប្រាំនិងមនុស្សរបស់គាត់មានចំនួន318នាក់ទៀតដែលថ្នឹកខាងសង្គ្រាមក៏ចេញទៅរំដោះលុតមកវិញលោកអេប្រាំបានផ្ចាញ់ខ្មាំងសត្រូវហើយជួយសង្គ្រោះមនុស្សទាំងអស់និងទ្រព្យសម្បត្តិមកវិញពេលត្រឡប់មកវិញលោកបានជួបស្ដេចមួយអង្គដូចឃើញក្នុងរូបភាពនេះទ្រង់មានព្រះនាមថាមីគីសេដេកទ្រង់បាននាំយកនំប៉័ងនិងទឹក
តំពាំងបាយជូរមកជូនលោកអេប្រាំហើយប្រទានពរដល់លោកដោយពាក្យថាសូមឲ្យអេប្រាំបានពរពីព្រះដ៏ខ្ពស់បំផុតជាម្ចាស់ឋានសួគ៌និងផែនដីជាព្រះដែលបានប្រគល់ខ្មាំងសត្រូវមកក្នុងកណ្ដាប់ដៃឯងមីសគីលសាដែរគឺជាស្ដេចនៃក្រុងមួយឈ្មោះថាសាឡឹមតែប្រែថាសុកសានហើយទ្រង់ជាអ្នកគោរពកោតខ្លាចចំពោះព្រះដ៏ពិតតែមួយអេប្រាំបានយកគ្រប់របស់ដែលគាត់មានទាំងប៉ុន្មានមកដក1ភាគក្នុង10ថ្វាយដល់មីគីសាដេកស្ដេចក្រុងសូដមចង់ឲ្យរង្វាន់ដល់លោកអេប្រាំដែលបានជួយរំដោះប្រជារាស្ត្ររបស់ទ្រង់តែអេប្រាំមិនព្រមទទួលយកអ្វីសោះត្បិតស្ដេចនឹងប្រជារាស្ត្រទាំងនោះសុទ្ធតែជាអ្នកប្រព្រឹត្តក្នុងផ្លូវអាក្រក់អស់លោកអ្នកបងប្អូនអើយយើងមិនត្រូវដើរតាមផ្លូវរបស់មនុស្សអាក្រក់ទេត្បិតមនុស្សអាក្រក់តែងតែនាំយើងទៅរកសេចក្តីហិនវិនាសនិងសេចក្តីស្លាប់មើលលោកលុតពេលដែលគាត់បានទៅនៅជាមួយពួកមនុស្សអាក្រក់ទើបគាត់បានឃើញការពិតដែលកើតឡើងសម្រាប់គេគឺជាលទ្ធផលអាក្រក់ដល់គេវិញដូច្នេះក៏យើងអាចរៀនពីគេនោះយ៉ាងណាមីគីសាដេកជាគំរូព្រះយេស៊ូវគ្រីស្ទយើងត្រូវគោរពហើយស្ដាប់បង្គាប់ព្រះយេស៊ូវរូបភាពទី16ព្រះទ្រង់សន្យានឹងលោកអាប់រ៉ាមសូមអានមើលក្នុងលោកុបាទចំពុក15ខ1ទៅ12ក្រោយដែលលោកអាប់រ៉ាមបានរំដោះលិតនិងមនុស្សទាំងអស់មកលិតក៏បានត្រឡប់ទៅក្រុងសូដុំវិញលោកអាប់រ៉ាមនិងប្រពន្ធគាត់ចេះតែព្រួយត្បិតខ្លួនកាន់តែចាស់ណាស់ទៅហើយតែគ្មានកូនមួយសោះគាត់បានគិតថាបើគ្មានកូនសោះនោះទ្រព្យសម្បត្តិដែលគាត់មានទាំងប៉ុន្មាននឹងត្រូវធ្លាក់ទៅក្នុងកណ្ដាប់ដៃរបស់ពួកបាវបម្រើទាំងអស់យប់មួយនោះអាប់រ៉ាមបានឃើញក្នុងការជាក់ស្ដែងថាព្រះបានមានបន្ទូលនឹងគាត់ដោយពាក្យថាកុំឲ្យខ្លាចអ្វីឡើយអញជាខែលហើយជារង្វាន់ដ៏ធំក្រៃលែងដល់ឯងអាប់រ៉ាមឆ្លើយទូលទៅព្រះវិញថាទ្រព្យសម្បត្តិទាំងអស់នេះគឺទ្រង់បានប្រទានមកទូលបង្គំតែទូលបង្គំចាស់ណាស់ហើយមិនទាន់មានកូនមួយសោះហើយមើលបាវម្នាក់ដែលកើតក្នុងផ្ទះទូលបង្គំវានឹងគ្រងមរតករបស់ទូលបង្គំមិនជាមិនខានព្រះទ្រង់មានបន្ទូលទៅគាត់ទៀតថាអ្នកនោះមិនត្រូវស៊ីមរតករបស់ឯងទេគឺជាកូនឯងដែលកើតពីឯងនិងប្រពន្ធឯងទេតើដែលនឹងត្រូវស៊ីមរតករបស់ឯងនោះចូលចេញមកខាងក្រៅឯនេះរួចមើលអស់ទាំងផ្កាយនៅលើមេឃពូជរបស់ឯងនឹងបានដូចជាផ្កាយទាំងនោះដែលមានគ្នាច្រើនរាប់មិនអស់លោកអាប់រ៉ាមក៏ចេញមកខាងក្រៅតាមបង្គាប់ព្រះរួចមើលអស់ទាំងផ្កាយគាត់ក៏ជឿដល់ព្រះទោះមិនទាន់មានកូនមួយនៅឡើយផងអស់លោកអ្នកបងប្អូនព្រះចង់ឲ្យយើងជឿហើយស្ដាប់បង្គាប់តាមតែព្រះបន្ទូលរបស់ទ្រង់នៅក្នុងព្រះគម្ពីរដូចជាលោកអាប់រ៉ាមដែរបើយ៉ាងនោះមែនទ្រង់នឹងសពហរតីដល់យើងរាល់គ្នាព្រមទាំងរាប់យើងជាសុចរិតហើយយើងរាល់គ្នានឹងមានសង្ឃឹមថាមុខជាបានទទួលអ្វីដែលទ្រង់សន្យាប្រទានឲ្យដូចជាលោកអាប់រ៉ាមដែររូបភាពទី17កំណត់របស់អ៊ីស្ម៉ាអែលសូមអានមើលក្នុងលោកុបាទ16ខ1ទៅ16សូមឲ្យលោកអ្នកបងប្អូនពិនិត្យមើលក្នុងរូបភាពនេះមើលលោកអេប្រាំបានរស់នៅក្នុងស្រុកកាណានអស់ពេល10ឆ្នាំកន្លងទៅហើយទៀតក៏សារ៉ាយប្រពន្ធគាត់នៅតែគ្មានកូនដដែលដូច្នេះសារ៉ាយនាងមានចិត្តព្រួយដោយឃើញថាលោកអេរ៉ាមចង់បានកូនមួយសម្រាប់ក្រុងមរដកសារ៉ាយក៏និយាយទៅលោកអារ៉ាមថាព្រះទ្រង់បង្ខាំងមានឲ្យខ្ញុំមានកូនទេដូច្នេះ
ចូលយកបាវស្រីខ្ញុំចុះក្រែងលោកខ្ញុំបានកូនដោយសារវា អាប់រ៉ាមក៏ធ្វើតាមហើយសារ៉ាយក៏ប្រកល់នាងហាកាជាបាវស្រីដល់លោកឲ្យធ្វើជាប្រពន្ធចុងដល់ពេលហាកាមានទម្ងន់ស្រាប់តែមានចិត្តប៉ងឡើងក៏តាំងមើលងាយចៅវាយស្រីរបស់ខ្លួនដូច្នេះសារ៉ាយមានចិត្តខឹងយ៉ាងខ្លាំងហើយទម្លាក់កំហុសនៃរឿងនេះទៅលើលោកអេប្រាមលោកអេប្រាមនិយាយនឹងសារ៉ាយថាហាកាវាជាបាវស្រីរបស់ឯងវាស្ថិតនៅក្រោមអំណាចឯងស្រាប់ដូច្នេះចូលប្រព្រឹត្តនឹងវាតាមតែឯងយល់ឃើញថាស្រួលចុះសារ៉ាយក៏ប្រព្រឹត្តនឹងអាកាដោយតឹងរឹងណាស់ដល់ម្លេះបានជានាងទ្រាំតទៅទៀតលែងបានក៏រត់ចេញទៅហេតុនេះហើយបានជានៅក្នុងផ្ទះរបស់លោកអេប្រាមកើតមានវិបត្តិយ៉ាងច្រើននៅក្នុងទីហោឋាននាហាកាបានជួបនឹងទេវតានៃព្រះអម្ចាស់ទេវតាប្រាប់នាងថាចូលវិលទៅឯចាវាយឯងវិញចុះហើយចុះចូលស្ដាប់បង្គាប់គាត់វិញអញនឹងចម្រើនពូជឯងឲ្យមានសន្ធឹកឥតកននាមើលឯងមានទម្ងន់នឹងបង្កើតបានកូនប្រុសមួយតែត្រូវឲ្យឈ្មោះថាអ៊ីស្ម៉ាអែលអស់លោកអ្នកបងប្អូនសូមជ្រាបថាអ៊ីស្ម៉ាអែលនេះហើយដែលត្រូវជាឪពុកដំបូងរបស់មនុស្សទាំងប៉ុន្មានក្នុងចំណោមពួកអារ៉ាប់សពថ្ងៃនេះក្នុងសាច់រឿងនេះបង្ហាញឲ្យយើងឃើញថាសារ៉ាយខ្វះការអត់ទ្រាំរងចាំសេចក្តីសន្យារបស់ព្រះគាត់បែរជាចង់ធ្វើឲ្យពាក្យសន្យារបស់ព្រះបានសម្រេចដោយខ្លួនគាត់ផ្ទាល់ហេតុនេះហើយបានជាការនោះនាំមកនៅវិបត្តិយ៉ាងច្រើនដល់គាត់និងផ្ទះរបស់គាត់វិញយើងគ្រប់គ្នាគួរតែទុកចិត្តលើព្រះហើយស្ដាប់បង្គាប់ព្រមដោយយកចិត្តទុកដាក់ដើម្បីឲ្យព្រះដឹកនាំជីវិតយើងតាមផែនការរបស់ព្រះវិញរូបភាពទី18ព្រះរំលឹកពាក្យសន្យារបស់ទ្រង់ដល់អាប់រ៉ាមឡើងវិញសូមអានមើលក្នុងលោកុបាទជំពូក18ខ1ទៅ15ព្រះបានសន្យានឹងលោកអាប់រ៉ាមថាគឺមិនមែនបើបម្រើលោកទេដែលនឹងទទួលមរតកលោកនោះគឺព្រះលោកនឹងប្រទានឲ្យគាត់បានកូនប្រុសមួយអាប់រ៉ាមបាននឹកគិតថានាងសារ៉ាយមានវ័យចាស់ណាស់ទៅហើយនឹងបង្កើតកូនប្រុសមួយឲ្យគាត់នោះកាលដែលលោកមានអាយុ99ឆ្នាំហើយសារ៉ាយអាយុ90ឆ្នាំហើយផងលោកអាប់រ៉ាមនឹកឃើញថាប្រហែលជាពាក្យសន្យារបស់ព្រះត្រូវសម្រេចនឹងអ៊ីស្ម៉ាអែលដែលជាកូនប្រុសរបស់បាវស្រីនាងសារ៉ាយនេះហើយថ្ងៃមួយព្រះបានលេចមកឲ្យលោកមានបន្ទូលថាឈ្មោះឯងមិនត្រូវហៅថាអាប់រ៉ាមទៀតទេគឺត្រូវហៅថាអាប់រ៉ាហាំវិញត្បិតអញបានតាំងឯងឲ្យធ្វើជាឪពុកគ្រប់ទាំងសះរីឯប្រពន្ធឯងក៏មិនត្រូវហៅថាសារ៉ាយទៀតដែរគឺហៅថាសារ៉ាវិញព្រោះនាងជាម្ដាយនៃអស់ទាំងសះលុះក្រោយមកទៀតព្រះបានលេចមកឲ្យលោកអាប់រ៉ាហាំក្នុងការដែលកំពុងតែអង្គុយនៅត្រង់មាត់ទ្វារត្រសាលវេលាថ្ងៃពេញកម្ដៅគប់ជួនជាលោកក៏លេចមើលទៅឃើញមនុស្ស3នាក់ឈរនៅជិតបង្កើយលោកក៏ស្ទុះទៅទទួលហើយអោនក្រាបដល់ដីព្រោះលោកនឹកថាមនុស្សទាំង3នោះមិនមែនជាជនធម្មតាទេគឺជាមនុស្សមកពីព្រះមនុស្សម្នាក់នោះគឺជាព្រះហើយមនុស្ស2នាក់ទៀតជាទេវតាគាត់ក៏សុំខាត់ដំណើរទ្រង់សូមកុំឲ្យទៅហួសភ្លាមព្រោះលោកចង់ទទួលដោយពុនដោយរាក់ទាក់យកទឹកលាងជើងព្រមទាំងរៀបម្ហូបអាហារទទួលផងទ្រង់ក៏យល់ព្រមតាមពាក្យស្នើរបស់លោកក្នុងពេលដែលទ្រង់កំពុងតែសោយអាហារដែលលោកអាប់រ៉ាហាំទទួលអាប់រ៉ាហាំក៏ឈរនៅជិតទ្រង់ដែរនោះព្រះលោកទ្រង់មានបន្ទូលសួរលោកថាតើសារ៉ាប្រពន្ធឯងនៅឯណាគាត់ទូលឆ្លើយថានៅក្នុងត្រសាលឯណោះទ្រង់មានបន្ទូលទៀតថាឆ្នាំក្រោយពេលនឹងដដែលអញនឹងត្រឡប់មកវិញជាមិនខាន
នោះសារ៉ានឹងមានកូនប្រុសមួយពេលនោះយាយសារ៉ាក៏ឮពាក្យដែលទ្រង់មានបន្ទូលនេះដែរគាត់ក៏ហួសសំណើចហួសបាគិតព្រោះមើលមកខ្លួនវាចាស់ពេកណាស់ទៅហើយអស់ទាំងមានរដូវកាលតាមភាពរបស់ស្ត្រីផងតើនឹងបង្កើតកូនបានដូចជាទ្រង់មានបន្ទូលឬទេព្រះក៏សួរទៅសារ៉ាថាហេតុអ្វីបានជាឯងសើចតើមានការអ្វីដែលព្រះធ្វើមិនកើតដែរឬទេដូច្នេះលោកអ្នកបងប្អូនហើយព្រះទ្រង់មិនដែលភ្លេចពាក្យសន្យារបស់ទ្រង់ទេនាងសារ៉ាបានបង្កើតកូនមួយក្នុងវ័យចាស់របស់នាងហើយក៏គ្មានការអ្វីដែលព្រះធ្វើមិនកើតឡើយចូលទុកចិត្តលើពាក្យសន្យារបស់ព្រះចុះរូបភាពទី19អាប់រ៉ាហាំអង្វរព្រះជំនួយពួកអ្នកក្រុងសូដមសូមអានមើលក្នុងលោកុបាទចំពុក18ខ16និងចំពុក19ខ29ការមនុស្សទាំង3នាក់នេះបានបរិភោគរួចហើយគេក៏ក្រោកឡើងលាគាត់ទៅលោកអាប់រ៉ាហាំក៏ជួនដំណើរទៅដែរទាំងអស់គ្នាបានងាកមើលទៅក្រុងសូដមគឺជាក្រុងដែលប្រកបដោយការអាក្រក់ក្រៃលែងរួចព្រះទ្រង់មានបន្ទូលថាតើអញត្រូវតែលាក់នឹងអាប់រ៉ាហាំពីការដែលអញរៀបនឹងធ្វើឬអីត្បិតអាប់រ៉ាហាំនឹងបានត្រឡប់ទៅជាឪពុកនៃសាសមួយដ៏ធំហើយគ្រប់ទាំងសាសនឹងបានពរដោយសារគាត់ដូច្នេះព្រះក៏ប្រាប់គាត់ពីដំណើរដែលទ្រង់រៀបនឹងបំផ្លាញក្រុងសូដមចោលពីព្រោះមនុស្សនៅក្រុងនោះប្រព្រឹត្តអាក្រក់ណាស់មនុស្សពីរនាក់ក៏ដើរហួសហើយតម្រង់មុខទៅក្រុងសូដមទៅសល់តែលោកអាប់រ៉ាហាំដែលឈរនៅចំពោះព្រះលោកក៏ចូលទៅជិតព្រះអង្គរួចទូលសួរថាតើទ្រង់នឹងបំផ្លាញមនុស្សសុចរិតទៅជាមួយនឹងមនុស្សអាក្រក់ដែរឬដែលគាត់សួរយ៉ាងនេះមកពីគាត់ឃើញថាលុតក្មួយគាត់ជាមនុស្សសុចរិតបានរស់នៅទីនោះដែរលោកសួរទៀតថាតើបើក្នុងក្រុងនោះមានមនុស្សសុចរិត50នាក់រស់នៅតើទ្រង់នឹងបំផ្លាញអស់រលីងទៅឥតប្រណីដល់អ្នកសុចរិតទាំង50នាក់នោះទេឬអីទ្រង់ឆ្លើយថាទេបើអញឃើញមានមនុស្សសុចរិតតែ50នាក់អញមិនបំផ្លាញក្រុងនោះទេអាប់រ៉ាហាំចេះតែអង្វរព្រះតទៅទៀតក្រែងមានមនុស្សសុចរិត40នាក់ឬ30នាក់ឬ20នាក់ឬប្រសិនបើមានត្រឹមតែ10ប៉ុណ្ណោះដែលនៅក្រុងនោះព្រះទ្រង់ឆ្លើយនឹងគាត់វិញថាអញនឹងមិនបំផ្លាញទីក្រុងនោះទេបើមានតែ10នាក់សុចរិតព្រោះអញយល់ដល់អ្នកសុចរិតទាំង10នាក់នោះខណៈនោះព្រះក៏យាងចេញពីគាត់បាត់ទៅហើយលោកអាប់រ៉ាហាំវិលទៅលំនៅគាត់វិញថ្ងៃបន្ទាប់មកលោកអាប់រ៉ាហាំបានកោកក្រោកពីព្រលឹមទៅឈរនៅកន្លែងដែលគាត់បានទូលអង្វរព្រះរួចមើលទៅក្រុងសូដមនោះឃើញកំសួលផ្សែងហើយនឹងភ្លើងហុំព័ទ្ធក្រុងចិត្តប៉ុន្តែអស់លោកអ្នកបងប្អូនព្រះទ្រង់នឹកចាំពីលោកលុតដែលជាមនុស្សសុចរិតទ្រង់បានចាត់ទេវតា2រូបឲ្យទៅរំដោះយកគ្រួសារគាត់មុនពេលទ្រង់បញ្ឆេះទីក្រុងចោលលុតនឹងកូនស្រីគាត់2នាក់ទៀតត្រូវបានសង្គ្រោះរួចពីសេចក្តីអាក្រក់ដូច្នេះសូមអស់លោកអ្នកបងប្អូនចាំឲ្យជាក់ថាព្រះមិនប្រណីចំពោះមនុស្សប្រព្រឹត្តអាក្រក់ឡើយពីនេះតទៅមុខព្រះបានកំណត់ពេលរបស់ទ្រង់ហើយជាស្រេចថានឹងបំផ្លាញអំពើបាបនិងសេចក្តីអាក្រក់របស់មនុស្សលោកយើងនេះដោយភ្លើងហើយនឹងស្ពាន់ធម៌មានតែមនុស្សសុចរិតដោយព្រោះជឿព្រះយេស៊ូវប៉ុណ្ណោះត្រូវបានសង្គ្រោះរូបភាពទី20ព្រះលបងមើលជំនឿរបស់លោកអាប់រ៉ាហាំសូមអានមើលក្នុងលោកុបាទ
ចំពុក21ពីខ1ទៅដល់ចំពុក22ខ19កាលគ្រប់ខែហើយយាយសារ៉ាយក៏សម្រាលបានកូនប្រុសមួយដោយពាក្យដែលព្រះបានសន្យាមែនលោកអាប់រ៉ាហាំនិងសារ៉ាយសប្បាយចិត្តណាស់ក៏ដាក់ឈ្មោះកូននោះថាអ៊ីសាក់តាមព្រះបង្គាប់លោកនិងប្រពន្ធលោកបានដឹងថាព្រះលោកបានប្រទានអ៊ីសាក់មកគាត់តាមសេចក្តីសន្យារបស់ទ្រង់លោកក៏បានស្រឡាញ់អ៊ីសាក់ជាពន់ពេកក្នុងរឿងកំណើតអ៊ីសាក់នេះសូមអស់លោកអ្នកបងប្អូនពិចារណាឲ្យបានយល់ចុះថាមានតែព្រះទេដែលធ្វើការនេះកើតទ្រង់អាចធ្វើឲ្យយាយសារ៉ាយដែលមានវ័យចាស់ជ្រុលទៅហើយមានផ្ទៃពោះបង្កើតកូនបានបើតាមសាច់ឈាមរបស់គាត់នោះធ្វើទៅមិនកើតតលតែសោះព្រោះលោកអាប់រ៉ាហាំមានអាយុ99ឯសារ៉ាសោតមានអាយុ90ហើយផងព្រះបានសន្យានឹងលោកអាប់រ៉ាហាំបន្ទាប់មកទ្រង់ធ្វើអភូតហេតុមួយយ៉ាងចម្លែកអស្ចារ្យធ្វើឲ្យសារ៉ាមានកូនក្នុងអាយុ90ឆ្នាំព្រះចង់ឃើញថាតើលោកអាប់រ៉ាហាំមានជំនឿហើយស្រឡាញ់ទ្រង់ប៉ុណ្ណាតើលោកទុកចិត្តលើទ្រង់រហូតឬទេកាលអ៊ីសាក់នៅជាកុមារនៅឡើយព្រះលោកមានបន្ទូលទៅលោកអាប់រ៉ាហាំថាអាប់រ៉ាហាំចូលយកអ៊ីសាក់ជាកូនសម្លាញ់តែមួយរបស់ឯងទៅឯស្រុកម៉ូរីយ៉ារួចនៅទីនោះចូលថ្វាយអ៊ីសាក់ជាដង្វាយដុតនៅលើភ្នំមួយដែលអញនឹងបង្ហាញដល់ឯងអាប់រ៉ាហាំមានចិត្តស្រឡាំងកាំងប៉ុន្តែគាត់នឹកឃើញថាព្រះមិនសប្បុរសរតីឲ្យមនុស្សយកកូនរបស់ខ្លួនទៅដុតថ្វាយវិញ្ញាណអាក្រក់ទេគឺអ៊ីសាក់តែមួយនេះហើយដែលព្រះប្រទានឲ្យគាត់នឹងសារ៉ាហើយតាមរយៈអ៊ីសាក់នេះឯងដែលព្រះសន្យាថាពូជឯងនឹងคล้ายទៅជាសះមួយយ៉ាងធំចុះបើអ៊ីសាក់ស្លាប់ទៅតាមពាក្យសន្យារបស់ព្រះបានសម្រេចឬទេអាប់រ៉ាហាំបានកត់សម្គាល់ឃើញថាព្រះសប្បុរសរតីតែនរណាចេះស្ដាប់បង្គាប់ហើយទុកចិត្តទៅលើព្រះប៉ុណ្ណោះដូច្នេះអាប់រ៉ាហាំក៏រៀបចំនាំអ៊ីសាក់ទៅធ្វើជាដង្វាយដុតនៅកន្លែងដែលព្រះបង្គាប់ពេលដែលគាត់លើកកាំបិតឡើងនិងសម្លាប់កូននៅលើអាសនៈស្រាប់តែឮសំឡេងព្រះមានបន្ទូលថាអាប់រ៉ាហាំកុំអោយសម្លាប់ក្មេងនេះឡើយកុំអោយធ្វើអីវាឲ្យសោះត្បិតឥឡូវនេះអញឃើញថាឯងកោតខ្លាចព្រះហើយឯងស្រឡាញ់ព្រះជាងជីវិតខ្លួនទៅទៀតសំបីតែកូនឯងក៏មិនសំចៃទុកដែរដោយព្រោះយល់ដល់អញពេលនោះលោកក៏ក្រឡេកមើលទៅឃើញជាមឈ្មោលមួយតាក់ស្នែងជាប់នឹងព្រៃក្រោយខ្នងគាត់ក៏យកជាមនោះមកធ្វើជាដង្វាយដុតជួសអ៊ីសាក់វិញព្រះសប្បុរសតីនឹងលោកអាប់រ៉ាហាំណាទ្រង់ឲ្យពរដល់លោកដោយបន្ទូលថាពូជឯងនឹងបានទៅជាជាតិសាសន៍មួយយ៉ាងធំហើយមានគ្នាច្រើនដូចជាផ្កាយនៅលើមេឃឬដូចជាខ្សាច់នៅមាត់សមុទ្រគ្រប់ទាំងសាសន៍នៅផែនដីនឹងបានជាពរដោយសារឯងពីព្រោះឯងបានស្ដាប់បង្គាប់តាមពាក្យអញរូបភាពទី21ការរកប្រព័ន្ធឲ្យអ៊ីសាក់សូមអានមើលក្នុងលោកុបាទ24ខ1ទៅ17ឯលោកអាប់រ៉ាហាំគាត់ក៏ចាស់ណាស់ទៅហើយព្រះទ្រង់ប្រទានពរឲ្យគាត់ក្នុងគ្រប់ការទាំងអស់ដែលគាត់ធ្វើថ្ងៃមួយគាត់និយាយទៅបោកបំរើគាត់ម្នាក់ដែលត្រួតត្រាលើទ្រព្យសម្បត្តិគាត់ទាំងអស់ថាចូលឯងដាក់ដៃនៅក្រោមភ្លៅអញហើយស្បត់នឹងព្រះនៃឋានសួគ៌ព្រមទាំងផែនដីថាឯងនឹងមិនយកប្រព័ន្ធឲ្យកូនអញពីពួកស្រីកាណានដែលចូលចិត្តខាងអំពើបាបនោះឡើយគឺត្រូវឲ្យឯងទៅឯស្រុកកំណើតអញហើយរកប្រព័ន្ធឲ្យអ៊ីសាក់នៅក្នុងញាតិសន្តានអញព្រមទាំងនាំនាងមកឯនេះផងសូមលោកអ្នកបងប្អូនជ្រាបថាលោកអាប់រ៉ាហាំមិនចង់ឲ្យអ៊ីសាក់នោះបោះបង់ចោលទឹកដីដែលព្រះសន្យាថានឹងឲ្យដល់ពូជលោកនោះទេហេតុនេះហើយបានជាគាត់បង្គាប់ឲ្យអ្នកបម្រើនាំស្រីដែលធ្វើជាប្រពន្ធអ៊ីសាក់មកឯផ្ទះគាត់វិញ
បន្ទាប់មកបើបម្រើក៏ចេញទៅដោយមានសត្វអូតចំនួន10សម្រាប់ផ្ទុករបស់ដែលត្រូវការទៅជាមួយជួនជាទៅដល់អណ្ដូងទឹកមួយក្នុងស្រុកកំណើតរបស់អាប់រ៉ាហាំនោះពេលល្ងាចល្មមមិនដឹងធ្វើយ៉ាងណាឲ្យបានស្គាល់សញ្ញត្តិរបស់ចៅវាយខ្លួនក៏តាំងអធិដ្ឋានសុំព្រះជួយដោយពាក្យថាអព្រះយេហូវ៉ាជាព្រះនៃអាប់រ៉ាហាំដែលជាចៅវាយទូបង្គំអើយបើទ្រង់ធ្វើឲ្យដំណើរទូបង្គំបានកើតការក្នុងឥឡូវនេះមើលទូបង្គំនៅត្រង់អណ្ដូងទឹកនេះដូច្នេះបើនាងក្រមុំណាចេញមកដងទឹកហើយទូបង្គំនិយាយថាសូមឲ្យខ្ញុំសុំទឹកពីក្អមនាងផឹកបន្តិចហើយនាងនោះឆ្លើយថាអញ្ជើញពិសាចុះខ្ញុំនឹងដងឲ្យសត្វអូតលោកផឹកដែរនោះសូមឲ្យត្រូវត្រង់នាងនោះឯងជាប្រពន្ធរបស់អ៊ីសាក់ការគាត់អធិដ្ឋានក្នុងចិត្តមិនទាន់ផុតនៅឡើយស្រាប់តែនាងរេវិកាកណ្ដៀតក៏អមចេញមកនាងជាកូនបេធូអែលត្រូវជាចៅរបស់ណាខូហើយណាខូត្រូវជាពូនប្រុសរបស់អាប់រ៉ាហាំសញ្ញត្តិរបស់នាងរេវិកាមានសេចក្តីអំណរនឹងឲ្យនាងរេវិកាទៅជាប្រពន្ធរបស់អ៊ីសាក់ពេលនោះបើបម្រើលោកអាប់រ៉ាហាំបានដំណើរប្រាប់ពួកគេអំពីដំណើរហេតុដែលព្រះលោកបានដឹកនាំគាត់ពីចម្ងាយដើម្បីនឹងរកប្រពន្ធឲ្យកូនប្រុសលោកអាប់រ៉ាហាំដូច្នេះទាំងអស់គ្នាក៏យល់ព្រមថាឲ្យគាត់បាននាំនាងរេវិកាទៅឯអ៊ីសាក់នៅក្នុងស្រុកកាណានអស់លោកអ្នកបងប្អូនព្រះទ្រង់ជ្រាបគ្រប់ការទាំងអស់ដែលតាក់ទងនឹងយើងរាល់គ្នាទ្រង់ជ្រាបដល់កិច្ចការចាំបាច់របស់យើងដោយមានពេលខ្លះត្រូវរោគប្រព័ន្ធរោគប្តីជាដើមទ្រង់នឹងដឹកនាំយើងឲ្យធ្វើការនេះបានល្អបំផុតសម្រាប់ជីវិតយើងដូច្នេះចូលជឿទុកចិត្តលើទ្រង់ហើយទូលសុំឲ្យទ្រង់ដឹកនាំបងប្អូនក្នុងគ្រប់ការទាំងអស់ចុះរូបភាពទី22ព្រះសន្យាសូមអានមើលក្នុងកាឡាទីជំពូក4ខ4ទៅ5និងគម្ពីរម៉ាថាយជំពូក1ខ18ទៅ25អស់លោកអ្នកបងប្អូនបានស្ដាប់ហើយពិចារណាអំពីប្រភពដើមនៃគ្រប់របស់គឺពីព្រះហើយដែលជាអ្នកបង្កើតរបស់នៅក្នុងធម្មជាតិទាំងប៉ុន្មានរាប់ទាំងមនុស្សប្រុសនិងស្រីដំបូងផងបន្តមកមនុស្សដំបូងបានចាញ់បញ្ឆោតរបស់អរិយសតាំងក៏ធ្លាក់ក្នុងអំពើបាបហើយនៅក្រោមអំណាចបាបជាហេតុធ្វើឲ្យជីវិតរបស់គេនិងកូនចៅគេមានការរស់នៅកាន់តែពិបាកឡើងព្រមទាំងជួបនឹងសេចក្តីស្លាប់គ្រប់គ្នាដោយសារអំពើបាបនោះឯងយើងបានឃើញថាមនុស្សលោកពិតជាត្រូវការព្រះដើម្បីឲ្យទ្រង់ជួយដឹកនាំគេព្រះបានសន្យានឹងមនុស្សលោកថាលុះវេលាកំណត់បានមកដល់ព្រះនឹងចាត់បរិជ្ជបុត្រាទ្រង់ឲ្យមកដើម្បីជួយរំដោះមនុស្សលោកឲ្យរួចពីចំណងនៃបាបកម្មនិងសេចក្តីស្លាប់ពាក្យសន្យានេះព្រះមានបន្ទូលទៅកាន់មនុស្សជាច្រើនអ្នកច្រើនដំណរជាបន្តគ្នាហើយកាន់តែច្បាស់ឡើងគឺព្រះអង្គដែលនឹងសង្គ្រោះមនុស្សលោកឲ្យរួចពីបាបនោះនឹងលេចមកកើតក្នុងពូជពងស្ដេចដាវីតសាសយូដាប្រសូតចេញពីស្ត្រីក្រមុំព្រំចារីនៅភូមិបេតលេហឹមពេលទ្រង់យាងមកនោះការងារពិសេសរបស់ទ្រង់គឺផ្សាយដំណឹងល្អដល់មនុស្សតលក្រប្រោសចិត្តមនុស្សដែលសង្រេងប្រកាសប្រាប់ពីសេចក្តីប្រោសលោះដល់ពួកឆ្លើយនិងសេចក្តីភ្លឺឡើងវិញដល់មនុស្សខ្វាក់ហើយដោះមនុស្សត្រូវគេជិះជាន់ឲ្យរួចព្រមទាំងប្រកាសប្រាប់ពីពេលដែលព្រះសម្រេចនឹងសង្គ្រោះរាជទ្រង់បានមកដល់ហើយបន្ទាប់មកទ្រង់ត្រូវតែរងទុក្ខនៅលើឈើឆ្កាងដោយទទួលទណ្ឌកម្មរបស់មនុស្សលោកដោយព្រោះអំពើបាបគេហើយសុគតទុកជាថ្លៃប្រោសលោះឲ្យគេរស់ពីស្លាប់ព្រះបន្ទូលសន្យានេះបានត្រូវសម្រេចក្នុងតួអង្គព្រះយេស៊ូវត្បិតក្នុងគ្រប់
ទាំងបទគម្ពីរបានចង្អុលទៅទ្រង់ហើយក៏បានសម្រេចក្នុងទ្រង់ព្រះយេស៊ូវជាពូជដំណររបស់លោកអាប់រ៉ាហាំចំនួន42ដំណរគឺជាពូជជាប់នៅលើផែនដីនឹងបានពរដោយសារពូជនោះឯងព្រះនាមទ្រង់ហៅថាយេស៊ូវប្រែថាសង្គ្រោះត្បិតទ្រង់យាងមកដើម្បីសង្គ្រោះមនុស្សលោកឲ្យរួចពីបាបប៉ុណ្ណោះដូច្នេះលោកអ្នកបងប្អូនហើយឥឡូវនេះព្រះលោកបានសន្យាថាបើយើងទទួលព្រះយេស៊ូវនោះយើងនឹងបានទទួលនៅព្រះពរអំពីទ្រង់លោកអ្នកអាចនឹងទទួលនៅសេចក្តីសង្គ្រោះចេញពីអំពើបាបនិងចេញពីអំពើសេចក្តីស្លាប់ហើយលោកអ្នកនឹងបានទៅឯឋានសួគ៌ដោយប្រកបដោយជីវិតអស់កលផងរូបភាពទី23ព្រះយេស៊ូវបានសង្កត់ជួសយើងសូមអានមើលក្នុងកាឡាទីចំពុក3ខ13ទៅ14មុនពេលដែលព្រះយេស៊ូវទ្រង់យាងមកប្រសូតសាសអ៊ីស្រាអែលគេបានរងចាំព្រះអង្គសង្គ្រោះអស់ជាច្រើនសតវត្សតាមពាក្យសន្យារបស់ព្រះប៉ុន្តែពេលដែលព្រះសង្គ្រោះមកដល់មានមនុស្សតិចណាស់បានដឹងគេមិនបានដឹងថាព្រះយេស៊ូវបានយាងមកដើម្បីរងទុក្ខហើយសុគតផងព្រះយេស៊ូវបានប្រកាសផ្សាយដំណឹងល្អព្រមទាំងបង្រៀនគេដោយមានអំណាចទ្រង់បានធ្វើអពុទ្ធហេតុនិងទីសម្គាល់ជាច្រើនដូចជាប្រោះជំងឺគ្រប់មុខឲ្យជាដេញអារៈដើរលើទឹកបង្គាប់រកសមុទ្រស្ងប់ប្រោះអ្នកស្លាប់ឲ្យរស់ឡើងវិញដើម្បីឲ្យគេដឹងថាទ្រង់មកពីឋានសួគ៌ព្រះចាត់ឲ្យមកទោះគេបានឃើញការអស្ចារ្យយ៉ាងនេះក៏ដោយក៏នៅតែមានមនុស្សអាក្រក់មិនជឿទ្រង់ទៀតគេបានព្យាយាមតាមចាប់កំហុសទ្រង់ទាំងយប់ទាំងថ្ងៃប៉ុន្តែគ្មានអ្នកណាមួយរកឃើញថាទ្រង់ធ្វើខុសយ៉ាងណាសោះប៉ុន្តែមនុស្សអាក្រក់រករឿងចង់សម្លាប់ទ្រង់ពួកគេបានបញ្ជូនទាហានមកចាប់ព្រះអង្គព្រះយេស៊ូវមិនចាញ់អំណាចអស់អ្នកដែលធ្វើគាត់ទ្រង់ទេត្បិតពេលដែលក្រុមទាហានចូលទៅចាប់ទ្រង់ពួកសិស្សទ្រង់ចង់ចេញមុខការពារបានជាសាវកទ្រង់ម្នាក់ឈ្មោះពេត្រុសហូតដាវកាប់ដាច់ភ្លឹកត្រចៀកទាហានមួយនាក់តែព្រះអង្គឃាត់មិនអោយធ្វើតទៅទៀតព្រះយេស៊ូវក៏បានតត្រចៀកទាហាននោះឲ្យជាប់វិញហើយប្រាប់គេថាគឺដោយហេតុនេះហើយបានជាខ្ញុំមកគឺខ្ញុំមកដើម្បីស្លាប់បើខ្ញុំប្រាថ្នាឲ្យរួចពីអំណាចមនុស្សដែលសម្លាប់ខ្ញុំនោះខ្ញុំអាចទូលសុំដល់ព្រះបិតាតើទ្រង់មិនចាត់ទេវតា12កងមកឲ្យលើនទេឬអីព្រះយេស៊ូវបានប្រាប់សិស្សទ្រង់ជាច្រើនលើកថាកូនមនុស្សត្រូវរងទុក្ខជាខ្លាំងហើយត្រូវពួកអ្នកដឹកនាំសាសនាព្រះអង្គពួកយូដាចារបោះបង់លោកចោលព្រមទាំងសម្លាប់លោករួច3ថ្ងៃក្រោយសុគតទៅលោកនឹងរស់ឡើងវិញត្បិតកូនមនុស្សបានមកមិនមែនឲ្យគេបម្រើលោកទេគឺដើម្បីនឹងបម្រើគេវិញហើយនឹងឲ្យជីវិតខ្លួនទុកជាថ្លៃលួសមនុស្សជាច្រើនគ្មានអ្នកណាដកយកជីវិតពីខ្ញុំបានទេគឺខ្ញុំដាក់ជីវិតខ្ញុំចោះដោយខ្លួនខ្ញុំអាចនឹងដាក់ជីវិតខ្ញុំចោះហើយក៏អាចនឹងយកមកវិញបានដែរខ្ញុំបានទទួលអំណាចនេះពីព្រះវរបិតាខ្ញុំមកបងប្អូនលោកអ្នកព្រះបន្ទូលនៃព្រះបានប្រាប់យើងថាព្រះយេស៊ូវទ្រង់មិនដែលមានបាបសោះទ្រង់មិនមែនសុគតដោយសារអំពើបាបរបស់ទ្រង់ផ្ទាល់នោះឡើយក៏ប៉ុន្តែដោយសារតែព្រះទ្រង់ស្រឡាញ់យើងរាល់គ្នាព្រះអង្គទ្រង់សុខចិត្តទទួលសុគតដើម្បីបាបយើងក៏ដើម្បី
ឲ្យអំពើបាបរបស់យើងរាល់គ្នាបានអត់ទោសរួចហើយអាចនឹងបានសង្គ្រោះផងក៏ប៉ុន្តែមនុស្សជាប់មានបាបតាំងតែពីកំណើតមករួចកាលណាយើងរស់នៅគឺរស់នៅក្នុងអំពើបាបទោសនៃអំពើបាបគឺសេចក្តីស្លាប់បើអស់អ្នកណាពុំបានទទួលសេចក្តីសង្គ្រោះអំពីព្រះទេគឺត្រូវស្ថិតនៅក្នុងសេចក្តីស្លាប់ទី2ព្រលឹងត្រូវដាច់ចេញពីព្រះរហូតអស់កលទៅរូបភាពទី24បានសង្គ្រោះដោយជំនឿសូមអានមើលក្នុងយូហានចំពុក20ខ25ទៅ29ព្រះយេស៊ូវបានសគត់នៅលើឈើឆ្កាងដើម្បីជាថ្លៃលួសបាបយើងសពទ្រង់ត្រូវគេយកទៅទុកក្នុងភ្នោតែ3ថ្ងៃក្រោយពីទ្រង់សគត់មកទ្រង់ក៏មានព្រះជន្មរស់ឡើងវិញព្រះយេស៊ូវជាបរិជ្ជបុត្រានៃព្រះសេចក្តីស្លាប់មិនអាចខាត់ទុកទ្រង់បានឡើយក្រោយពីទ្រង់មានព្រះជន្មរស់ពីស្លាប់ឡើងវិញទ្រង់បានបង្ហាញអង្គទ្រង់ឲ្យពួកសិស្សឃើញគេក៏មានការភ្ញាក់ស្រឡាំងកាំងទាំងអស់គ្នាត្បិតគេមិនដែលឃើញមាននរណាស្លាប់ហើយរស់វិញសោះមានសិស្សទ្រង់ម្នាក់ឈ្មោះ Thomas គាត់មិនបាននៅទីនោះក្នុងពេលទ្រង់លេចមកទេដូច្នេះគាត់មិនជឿពួកសិស្សដែលនិយាយថាព្រះយេស៊ូវបានមានព្រះជន្មរស់ឡើងវិញនោះទេគាត់និយាយថាតលតែខ្ញុំបានឃើញស្នាមបាតដៃបាតជើងហើយបានដាក់ដៃនៅក្នុងចំហៀងទ្រង់ត្រង់កន្លែងដែលគេចាក់នឹងលំពែងទើបខ្ញុំជឿមួយអាទិត្យក្រោយមកព្រះយេស៊ូវក៏បង្ហាញអង្គទ្រង់ឲ្យពួកសិស្សបានឃើញម្ដងទៀតពេលនោះថូម៉ាស់ក៏នៅជាមួយដែរសូមបងប្អូនលោកអ្នកមើលនៅក្នុងរូបភាពព្រះយេស៊ូវទ្រង់បង្ហាញដៃដែលមានស្នាមដាច់គោលហើយនឹងស្នាមរបួសនៅត្រង់ព្រះជំហៀងទ្រង់ដល់ថូម៉ាស់រួចមានបន្ទូលថាចូលលូកម្រាមដៃអ្នកមកស្ទាបមើលដៃខ្ញុំឯនេះហើយលូកដៃមកស្ទាបត្រង់ជំហៀងខ្ញុំផងកុំឲ្យមានចិត្តមិនជឿឡើយត្រូវឲ្យជឿមានពរហើយអ្នកណាដែលជឿដោយឥតឃើញសោះសូមអស់លោកអ្នកបងប្អូនពិចារណាពីលោកអាប់រ៉ាហាំក្នុងកាលដែលគាត់យកអ៊ីសាក់ជាកូនតែមួយរបស់គាត់ជាមួយយាយសារ៉ាទៅថ្វាយយ៉ាញ់បូជាដល់ព្រះគាត់បានស្ដាប់បង្គាប់ព្រះហើយជឿដល់ព្រះព្រោះទ្រង់បានសន្យានឹងគាត់ថាទ្រង់នឹងចម្រើនពូជរបស់គាត់ឲ្យបានដូចជាផ្កាយនៅលើមេឃហើយដូចជាខ្សាច់នៅសមុទ្រតើលោកអាប់រ៉ាហាំមានជំនឿជាយ៉ាងណាគឺគាត់មានជំនឿថាពាក្យសន្យារបស់ព្រះមិនដែលប្រែប្រួលទេត្បិតគឺអ៊ីសាក់នេះហើយដែលព្រះបានសន្យាថាជាកូនក្រុងមរតកចុះបើអ៊ីសាក់ស្លាប់បាត់ទៅមុខជាដាច់ពូជគ្មានអ្នកក្រុងមរតកឡើយប៉ុន្តែគាត់ជឿថាព្រះពិតជាឲ្យកូននេះក្រុងមរតកមែនទោះបីអ៊ីសាក់ត្រូវស្លាប់ក៏គង់តែព្រះអង្គប្រោសឲ្យរស់វិញជាមិនខានឬប្រហែលជាព្រះគ្រាន់តែលោចិត្តគាត់តែប៉ុណ្ណោះព្រះបានរាប់លោកអាប់រ៉ាហាំជាសុចរិតដោយព្រោះគាត់ជឿដូច្នេះព្រះក៏រាប់បងប្អូនលោកអ្នកជាសុចរិតដែរកាលណាលោកអ្នកជឿថាព្រះយេស៊ូវបានសគត់ដើម្បីលួសបាបលោកអ្នកបើលោកអ្នកជឿហើយសូមលន់តួទោសចំពោះព្រះអង្គព្រមទាំងអរគុណព្រះអង្គរួចសុំព្រះអង្គទុកជាព្រះអង្គសង្គ្រោះរបស់ខ្លួននោះលោកអ្នកនឹងបានសង្គ្រោះជាពិត